Alhamdulillah Rabbil Alamin Wassalatu wassalamu ala asrafil anbiya wal mursalin Nabiina Muhammad wa ala alihi Ashabihi wa tabi'in nabak Assalamualaikum warahmatullahi ta'ala wabarakatuh A'udhu billahi minas syaitanir rajim Bismillahirrahmanirrahim Abasa wa tawalla an ja'ahu al-a'ma Wa ma yudrika la'allahu yazzakka Aw yadzakkaru fatanfa'ahu al-dhikra Amma man istaghna fa anta lahu tasadda wa ma alayka alla yazzakka wa amma man ja'aka yas'a wa huwa yakhsha fa anta anhu talaha kalla innaha tadhkira fa man sha'a dhakara fi suhufin mukarramah marfu'atin mutahharah bi aydi safarah kiramin bararah Cuyungcul Tafsir Surah Abasa Surah ni pasal yang kerana benar mer ayat dia kena da klai rek awe mai yang benar tam awe dia ban rian ngai mun ke ayat dia klai-klai. Jadi yang aj sanithan tha tau dia surah da Allah sudah bacah na damna kal Makkah rek ko Madinah. Jadi yang rian hai dia ban leuk pi sanya samkol to bai yang at dang atanai ayat. Pantai ni pe da yang khoen Ayat nang kư miên lạc kana klay klay Kư chia sử nha ban ấy tha surah nang kư Makki Ayat surah da Allah sallallahu alaihi wa sallam Đồng nạc kà al-Makkah Mình ấy tha môn phê là Nabi Hijrah Chẳng mà dân khơi bởi đất mơ Ayat vua Allah sallallahu alaihi wa sallam Abasa wa tawalla Anja'ahu al-a'ma Nhưng khi tham ayat mà ayat kư klay klay chẳng Chẳng thua bây dân ạc đăng ở tầng ấy Có dân ạc đăng tha surah nang Allah sallallahu alaihi wa sallam Chẳng dân tha môn Phê là Nabi Hijrah Nhưng ai chua tha Makki Surah al-Makki ໃນ ក្នុង ສຸຣາ ນີ້ ຄືມີ 42 ອາຍັດ 42 ອາຍັດ ດາ ອັນອັນ ສຸລາ ບານ ປະຈົ້ມ ມາ ໃຫ້ ຈັບ ດາມ ໂດຍ ອາບາສະ ວາ ຕະວັນລະ ອາບາສະ ມີ ນິທ າ ກອດ ບານ ຖືເ ມຸກ ທາ ມຸກ ສະປູນ ມຸກ ກະຍື ຫຼື ມຸກ ຈູ ໃຫ້ ບານ ງຽກ ຈັ່ງ ຕະວັນລະ ມີ ນິທ າ ງຽກ ຈັ່ງ Anja ahul a'ma Đại sao mình Bỏ ra bị cao phân hệ mình Bạn thử chụp cột Chân trọng lãnh xua tha Nà ná đá thua mục sử phụn Abasa wa tawalla Hai mùa là hai đá Allah sula bà cháu Ayat ni Mà dùng tam sử phơi tập xìr Chị chả ơn Lơ bà nhà ni cứ bàn mình chạy Pháp tha Nà đá thua mục sử phụn Nà lãnh ni đá Allah sula bà cháu máu Nà đá thua mục sư phụng lại như cư Rasulullah sallallahu alaihi wa sallam Miên phêl mùi Rasulullah cũng phụng thay đạo quá Phụng là chụp chứ mùi Mê mê của rê sinh mà khá nạ đà ca phiệt Nạ thông thông Hai Rasulullah Rồi vô lúc nông ca Bọ sài Pháp nạ thông thông của rê sinh Chân phê là Rasulullah cũng phụng tại nơi chứ mùi nâng mê đặc nôm của rê thông thông là sô la của bồn là đạo và phụ kế hay khi nôm nôm là sô la trang ngồi phụ kế từ tuôn ban ca hì đây à hay đấy phụ mê mê của rê cái là quát chôl Islam đôi chì Ubay ibn Khalaf đôi chì Abu Jahal đôi chì nạ thông thông chứng cái là quát chôl Islam nạ nơi khao một quát kì chả nâng chôl Islam chân là sô la phê mối của quát chì dìm nơi chì nơi đạo và nạ thông thông nâng của rê nơi khao chùm nào của rê nâng Sắp tới phê là con của phụng tài là vô chương miên bỏ rác bị ca phân hệ mà nè bàn mặc đỏ Con chú mua Abdullah bin Ibn Umi Maktoum Đó là Nói kênh sử phơi tập xếp kì con bàn và chạy pháp Tha Abdullah bin Amr bin Umi Maktoum Chú mua con hay con bị ca phân hệ Con chú nè đã bán im mắn nói kênh đồng nạ ca mặc cá Bàn chú l-Islam hai cốt trong đăng ông pi ca phật rồi bảo Islam trong tập tu ban ca rồi lực pi Rasulullah sallallahu alaihi wasallam miên phê mũi cốt tạo cả hồ ru rón trong mà đập trong xua Rasulullah sallallahu alaihi wasallam hay đập lưỡi ca này non pi Rasulullah sallallahu alaihi wasallam cho nên khi nông người vật mũi chấm nuôn ban mình chạy prap tha cốt ban xua Rasulullah nơi pi là Rasulullah của phong tại nơi khi nông chấm nào nâng tha alimni mimma alamak Allah Sâm Rasulullah bằng riêng đọc chấm Nơi praka mùi chùm nuôn đá Allah xua lạ ban bằng riêng đó Đó nè Vẫn ta những khi ta phê nó Rasulullah cũng phụng tại nơi thế ấy kì Cũng phụng tại chúa Mê mê Quraysh
ចឹងពេលអាប់ដុលឡាហ៊ីនអ៊ុមមកទូមគាត់មកដល់រ៉ាស៊ូលឡោះសល្លឡោះអាឡៃសាឡាមគាត់ចង់ជួបរ៉ាស៊ូលឡោះប៉ុន្តែរ៉ាស៊ូលឡោះគាត់មិនបានមើលងាយបរោះពីការភ្នែកម្នាក់ទេម្នាក់នេះទេហើយគាត់ក៏មិនបានមើលស្រាលបរោះពីការភ្នែកម្នាក់នេះដែរហើយគាត់ក៏មិនបានចាត់ទុកថាអ្វីដែលអាប់ដុលឡាហ៊ីនអ៊ុមមកទូមនិយាយគ្មានប្រយោជន៍អត់ទេគឺក្នុងចិត្តរ៉ាស៊ូលឡោះអត់មានទេគាត់ចាត់ទុកថាជាមនុស្សថ្លៃថ្នូរមានតម្លៃប៉ុន្តែមូលហេតុដែលធ្វើឲ្យគាត់ងាកចេញអីគេដោយសាររវល់នឹងការដាក់វ៉ាហើយគាត់គិតថាបើសិនជាគាត់បានព្យាយាមដាក់វ៉ាឲ្យអ្នកមេជាមេកូរ៉េនឹងគាត់យល់ពីអ៊ីស្លាមគាត់ចូលអ៊ីស្លាមនឹងមានមនុស្សជាច្រើនចូលអ៊ីស្លាមតាមរយៈហ្នឹងនេះជាការគិតរបស់រ៉ាស៊ូលឡោះនៅក្នុងដំណាក់កាលហ្នឹងដោយសារគាត់នៅពេលគាត់ធ្វើមុខកញ្ញៃថាមុខជូបាយចេញនេះមិនមែនមើលស្រាលអ្នកដែលមកសួរគាត់ហ្នឹងទេប៉ុន្តែដោយសារគាត់កំពុងតែរវល់លើកិច្ចការនៅគាត់ចង់ធ្វើកិច្ចការហ្នឹងឲ្យហើយគាត់ចាំមកជួបបរោះដែលពីការភ្នែកហ្នឹងប៉ុន្តែទង្វើរបស់រ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីសាឡាមនៅត្រង់កន្លែងនេះគឺត្រូវបានអល់ឡោះសុំឡាកែតម្រូវមានន័យថាអល់ឡោះសុំឡាគឺរំលឹកនប៊ីយើងថាមិនអោយធ្វើអញ្ចឹងទេហើយបញ្ចុះសូរ៉ាណាមអាយ៉ាត់នឹងមកអៃបាសវតវលាអំជាអហ៊ុលអាម៉ាមានន័យថាគាត់បានធ្វើមុខកញ្ញើឬមុខជូហើយងាកមុខចេញនៅពេលដែលដោយសារបរោះពីការភ្នែកម្នាក់បានមកដល់វម៉ាយុដរីកលឡហូយាហ្សាកាតើអ្វីដែលធ្វើឲ្យអ្នកដឹងអំពីការពិតជួនកាលអ្នកដែលគាត់មកសួរអ្នកឯងនេះគឺចង់ឲ្យអ្នកសម្អាតគេពីបកាមិនល្អដែលមាននៅក្នុងខ្លួនគេសម្អាតខ្លួនប្រាណគេពីហវានផ្សូដែលអាក្រក់សម្អាតខ្លួនប្រាណគេពីឌូសាអញ្ចឹងអ្នកមកនេះគឺជាអ្នកដែលយ៉ាងម៉េចចង់បានហ្វៃដាពិតប្រកបពីរ៉ាស៊ូលឡោះប៉ុន្តែអ្នកនោះអ្នកដែលរ៉ាស៊ូលឡោះកំពុងតែដាក់វ៉ាទោះបីគេជាអ្នកធំជាអ្នកមានអំណាចនៅក្នុងចំណោមកូរ៉េនៅមកកាប៉ុន្តែអ្នកនោះយ៉ាងម៉េចគាត់អត់ទាន់ទទួលយកការដាក់វ៉ារ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីសាឡាមទេក៏ដែលរ៉ាស៊ូលឡោះព្យាយាមចង់ឲ្យពួកនោះទទួលបានការហ៊ីដាយ៉ាអូយ៉ាហ្សិការូហ្វាតំហ្វាអ៊ូឌីក្រាឬក៏គាត់ចង់ស្ដាប់ឮការរំលឹកចង់ទទួលបានការរំលឹករបស់ពួករបស់អ្នកអោមូហាំម៉ាត់ហើយការរំលឹករបស់អ្នកអាចធ្វើឲ្យគាត់មានប្រយោជន៍អញ្ចឹងអ្នកដែលមកដល់ពីការភ្នែកហ្នឹងគឺគាត់មានបំណងអញ្ចឹងអម៉ាមនីស្តាណាហ្វាអន្តលហូតសដាវម៉ាអាឡៃកាអ៊ឡាយ៉ាហ្សិកាអល់ឡោះសម្រាប់ប្រាប់ថាដល់ឡៃអ្នកដែលមានអ្នកដែលមានមុខមាត់អ្នកដែលមានទ្រព្យសម្បត្តិអ្នកដែលមិនត្រូវការអ្នកទាំងអស់ហ្នឹងគឺបុរសឡោះក៏បុរសដាក់វ៉ាអ្នកធំធំហ្វាអន្តលហូតសដាអ្នកបែរជាយកចិត្តទុកដាក់ជាមួយពួកហ្នឹងចឹងត្រង់កន្លែងនេះឃើញថាម៉េចអល់ឡោះសម្រាប់បានកែតម្រូវនប៊ីថាទង្វើដែលឲ្យតម្លៃអ្នកដែលគាត់មានទ្រព្យសម្បត្តិស្រុកស្រំអ្នកដែលគាត់មានអំណាចអ្នកដែលគាត់មានអវ័យវ័យសពអបយ៉ាងប៉ុន្តែគាត់មិនត្រូវការការហ៊ីដាយ៉ាជាងក្នុងពេលនោះរ៉ាស៊ូលឡោះឲ្យតម្លៃគ្រាន់តែថាមែនរ៉ាស៊ូលឡោះគិតថាអ្នកនេះអន់ជាងទេគ្រាន់តែចង់ព្យាយាមឲ្យបានអ្នកនឹងយល់ពីអ៊ីស្លាមមែនបាននេះថាអ្នកនេះយល់ទេប៉ុន្តែទៅទឹមនោះអល់ឡោះសម្រាប់កែតម្រូវថាអ្នកដែលមិនចង់ស្ដាប់ឮការហ៊ីដាយ៉ាអ្នកដែលមានអ្នកដែលមានអំណាចមានទ្រព្យសម្បត្តិហើយគេមិនត្រូវការការហ៊ីដាយ៉ាអ្នកបែរជាតសដយកចិត្តទុកដាក់ជាមួយពួកហ្នឹងវម៉ាអាឡៃកាអ៊ឡាយ៉ាហ្សកាអល់ឡោះប្រាប់ថាអ្នកឯងអត់មានទុសាទេក្រោយពេលអ្នកឯងប្រាប់ពួកហ្នឹងអំពីការពិតរបស់អ៊ីស្លាមក្រោយពេលអ្នកឯងពន្យល់ប្រាប់គេអំពីការពិតអ្នកមានអំណាចអ្នកមានទ្រព្យសម្បត្តិទាំងអស់ហ្នឹងទោះបីគេអត់សម្អាតខ្លួនគេពីទុសាមានន័យថាគេអត់ទទួលយកផ្លូវត្រូវគេអត់អ៊ីម៉ានម៉ាអាឡៃកអ្នកឯងអត់មានទុសាទេអ្នកឯងអត់មានទុសាទេព្រោះថាវាយាប់ណាវីសអីគេគឺការផ្ដាល់ឲ្យអ្វីដែលជាវហីពីអល់ឡោះសាឡាអ្វីដែលជាការពិតផ្ដាល់ឲ្យក្រោយពេលដែលផ្ដាល់ឲ្យប្រាប់ឲ្យគេអត់អ៊ីម៉ានអល់ឡោះប្រាប់ថាអត់ដូសាទេទេអញ្ចឹងអ្នកដែលគាត់ទទួលភារកិច្ចនៅក្នុងការដាក់វ៉ាដូចគ្នាគាត់ណាសិហាតគេគាត់ផ្ដាល់ការពិតដល់គេដល់ឡែកគេមិនធ្វើទៀតម៉ាអាឡៃមានន័យថាអត់មានដូសាទេលើណាហ្នឹងអញ្ចឹងអល់ឡោះប្រាប់ថាវ៉ាអម៉ាមិនជាអកាយសាដល់ឡៃអ្នកដែលខំប្រឹងប្រែងមកជួបអ្នកឯងជួបអ្នកវ៉ាហ៊ូវ៉ាយ៉ាខសាហើយគាត់ជាអ្នកកោតខ្លាចអល់ឡោះសុវឡាហ្វាអិនតាអានហ៊ូតាឡាហាអ្នកពេលនោះបែរជាប្រងើយកន្តើយជាមួយគាត់អញ
ចឹងយើងឃើញថាសូម្បីតែនប៊ីយើងមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីវសាឡាមហើយទង្វើនប៊ីគឺអត់មានការមើលស្រាលអាប់ឌុលឡោះប៊ីនអ៊ុមគុំសូម្បីតែបន្តិចបរោះពីការភ្នែកអត់មានទេប៉ុន្តែក្រនគាត់ក្រនគិតថាការព្យាយាមដាក់វ៉ាហ្នាក់ដែលមានទ្រព្យសម្បត្តិអ្នកដែលមានមុខមាត់ទាំងអស់ហ្នឹងគឺអាចមានប្រយោជន៍ជាងពេលហ្នឹងក្នុងពេលហ្នឹងពួកគាត់កំពុងតែរវល់ប៉ុន្តែអាឡោះសម្រាប់ប្រាប់អាឡោះស្ដីបន្ទោសនប៊ីយើងលើបញ្ហាហ្នឹងកល្លាអិនហាតាស្គីរ៉ាអាឡោះសម្រាប់ប្រាប់ថាកុំធ្វើអ៊ីចឹងទៀតអ៊ីនហាតាស្គីរ៉ាវាគឺជាការរំលឹកអញ្ចឹងនេះជំនួសរ៉ាសូលយើងមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីវសាឡាមអញ្ចឹងត្រង់កន្លែងនេះបង្ហាញប្រាប់យើងជាអ្នកអ៊ីស្លាមថាម៉េចអ្នកដែលមានតម្លៃពិតប្រកបជាមួយអាឡោះស៊ុបហានាហូវតាឡាគឺអ្នកដែលមានអ៊ីម៉ានអ្នកដែលកោតខ្លាចជាមួយអាឡោះស៊ុបហានាហូវតាឡានៅក្នុងហាឌីសមួយរ៉ាសូលប្រាប់ថាជួនកាលអ្នកខ្លះមានធំធាត់នៅថ្ងៃគីយ៉ាម៉ាត់ប៉ុន្តែពេលដែលគេត្រឹងអាម៉ាល់អត់មានតម្លៃជាមួយអាឡោះសម្រាប់ស្មារតីស្លាប់មុខមកជាហៀងផងអញ្ចឹងចិញ្ចែងសម្រាប់ថ្លឹងល្អអក្រក់ពិតប្រកបនៅថ្ងៃគីយ៉ាម៉ាត់គឺតកួរដូចនៅក្នុងកូរ៉ានអាឡោះសម្រាប់ជាប្រាប់ថាម៉េចអ៊ីនអក្រមកុមអ៊ីនដាល់ឡោះអតកាកុមពិតប្រកបអ្នកដែលល្អជាងគេក្នុងចំណោមពួកអ្នកគឺអ្នកដែលកោតខ្លាចអាឡោះសម្រាប់ជាងគេអញ្ចឹងមានន័យថាយើងត្រូវឲ្យតម្លៃអ្នកដែលមានសិទ្ធត្រូវទទួលហាក់មុនអញ្ចឹងនៅក្នុងការចាប់សាឡាមក៏ចឹងដែរយើងឃើញថាអ្នកនៅខាងឆ្វេងអ្នកនៅខាងស្ដាំគេយើងគួរចាប់ដើមពីអ្នកនៅខាងស្ដាំមុនប៉ុន្តែតើបើអ្នកនៅខាងស្ដាំនៅឆ្ងាយអ្នកឆ្វេងនៅជិតយើងចាប់សាឡាមអ្នកនៅជិតប៉ុន្តែបើគាត់នៅចម្ងាយស្មើគ្នាសុនណាគឺត្រូវចាប់ដើមពីខាងស្ដាំនៅពេលដែលយើងហុចអ្វីមួយយើងមានអាហារឬលើកអាហារសុនណាត់គឺយើងត្រូវចាប់ដើមពីខាងស្ដាំយើងត្រូវហុចឲ្យគេខាងស្ដាំនេះហើយដោះដល់អ្នកខាងឆ្វេងហើយទុកខ្លួនឯងនៅក្រោយគេធម្មតាអ្នកដែលផ្ដាល់អ្វីមួយឲ្យគេគឺត្រូវទុកខ្លួនឯងតោះឲ្យគេគ្រប់បានយើងទុកខ្លួនឯងមិនអាហារគេលើកមកទុកខ្លួនឯងមួយហើយចាំហុចឲ្យគេខាងស្ដាំអានោះអត់ត្រូវទេខាងស្ដាំគឺអ្នកដែលហុចអ្វីមួយឲ្យគេគឺខ្លួនឯងតោះឲ្យគេគ្រប់អានោះជាអាដាបនៅក្នុងសាសនាឥស្លាមអញ្ចឹងរស្លាស់បរៀនយើងពីសិលធម៌ហ្នឹងគឺយើងត្រូវឲ្យអត្ថិភាពអ្នកដែលត្រូវមានអត្ថិភាពអ្នកដែលត្រូវមានអត្ថិភាពអញ្ចឹងនៅត្រង់កន្លែងនេះយើងឃើញថាសឡាសឡាឡោះអាឡៃហ្វសាឡាមគាត់បានព្យាយាមដាក់វ៉ាស់អ្នកដែលមានមុខមាត់អ្នកដែលមានកិត្តិយសហ្នឹងព្រោះចង់ឲ្យគាត់ចូលអ៊ីស្លាមយល់ពីអ៊ីស្លាមអញ្ចឹងអ្នកនៅក្រោមគាត់ជាច្រើននៅចូលអ៊ីស្លាមហើយជាមួយនឹងបរោះពីការភ្នែកម្នាក់ដែលមកសួរគាត់នៅក្នុងពេលដែលគាត់កំពុងតែរវល់ហ្នឹងគាត់គ្រាន់តែពន្យាពេលបន្តិចក្នុងការឆ្លើយតបជាមួយនឹងបរោះហ្នឹងអាឡោះសម្រាប់គឺកែតម្រូវនៅវិញយើងនៅត្រង់ចំណុចហ្នឹងអញ្ចឹងត្រង់ចំណុចយើងត្រូវយល់នៅក្នុងសាសនាអ៊ីស្លាមរបស់យើងគឺច្បាប់ជាគោលມັນប្រើការយកយល់ជាគោលដែលច្បាប់អ្វីដែលត្រឹមត្រូវគឺនោះជាអត្ថិភាពនោះជាអត្ថិភាពផុសតាងដែលត្រឹមត្រូវគឺជាអត្ថិភាពហើយបើយើងពិនិត្យមើលនៅក្នុងអាយ៉ាត់នេះអល់ឡោះសម្រាប់ប្រាប់អល់ឡោះប្រាប់ថាអៃបាសាវតាវលមានន័យថាគាត់បានធ្វើមុខជួឬមុខកញ្ញើហើយងាកចេញអល់ឡោះសម្រាប់និយាយជាមួយនារីមានបន្ទូលទៅកាន់នារីកន្លែងហ្នឹងសម្ដៅលើនារីនប៊ីយើងមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីវសាឡាមដូចមានវិជ្ជាប្រាប់នៅក្នុងសភាតាហ្វស៊ីរជាច្រើនដល់ឡូម៉ាជាច្រើនក៏បានថាអ្នកដែលអល់ឡោះសម្ដៅសម្ដៅនៅក្នុងអាយ៉ាត់នេះគឺនប៊ីយើងមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីវសាឡាមអល់ឡោះសម្ដៅអត់បានរំលឹកឈ្មោះនប៊ីយើងទេនៅកន្លែងហ្នឹងប្រាប់ថាគាត់ប្រើសព្វនាមភេទទី3អល់ឡោះសម្ដៅអាចប្រាប់ច្បាស់ឈ្មោះប៉ុន្តែនេះជាមេរៀនមួយសម្រាប់យើងជាអ៊ុម្មាត់អ៊ីស្លាមនៅពេលដែលចង់កែតម្រូវកំហុសនៅណាម្នាក់គឺយើងមិនគួរលើកឈ្មោះអ្នកហ្នឹងមករំលឹកទេនៅពេលដែលឃើញគេធ្វើខុសអ្វីមួយហើយយើងរំលឹកសួរថាអល់ឡោះសម្រាប់អាយរំលឹកឈ្មោះនៅពេលយើងបានប៉ុន្តែអល់ឡោះសម្រាប់ចង់បង្រៀនដល់អ៊ុម្មាត់គាត់ឃើញគេធ្វើខុសគឺមិនគួររំលឹកឈ្មោះអ្នកហ្នឹងទេហើយបើយើងមើលមាគ៌ារបស់នប៊ីយើងមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីវសាឡាមក្នុងការអ៊ីនការអល់មុនការនៅពេលដែលគាត់កែតម្រូវកំហុសឆ្គងរបស់មនុស្សយើងឃើញថាមានបរិបទ3នាក់មកជួបនប៊ីសួរមកជួបភរិយានប៊ីសួរគាត់អំពីអាម៉ាល់នប៊ីនៅផ្ទះពីការសម្យ៉ាងសុណិតនៅពេលយប់ពីការបួសរបស់នប៊ីអំពីការរស់នៅរបស់នប៊ីពេលហ្នឹងភរិយារបស់នប៊ីបានប្រាប់ពេលហ្នឹងអ្នកទាំង3នាក់ហ្នឹងគាត់ក្រោយពេលដែលស្ដាប់ឮចម្លើយរបស់ភរិយានប៊ីហើយគាត់គិតថាអាម៉ាល់ហ្នឹងដូចជាតិចគាត់ថារ៉ាសូលឡោះគឺអល់ឡោះសម្រាប់អំពើរបស់គាត់ទាំងអស់ដូចសារដែលគាត់ធ្វើខុសពីមុនហើយដូចសារដែលគាត់មិនតន់ធ្វើចុះយើងដាក់ដល់អល់ឡោះសុបហានុតាឡាអត់មកអំពើឲ្យយើងដូចសារមុនក្រោយដោយរ៉ាសូលឡោះចឹងយើងត្រូវធ្វើឲ្យច្រើនជាងរ៉ាសូលឡោះបើយើងបានល្អអាហ្នឹងការគិតរបស់
សោះបាត់3នាក់ដែលមកសួរព្រះយេនប៊ីនេះពេលដែលគេប្រាប់ពីអាម៉ាល់នប៊ីគាត់ហាក់ដូចជាមានអារម្មណ៍ថាអាម៉ាល់នឹងតិចអញ្ចឹងម្នាក់ក្នុងចំណោមពួកគាត់ទាំង3គាត់ថាគាត់នឹងសំយ៉ាងសុនិតពេលយប់រហូតទល់ភ្លឺគាត់អត់ដេកទេហើយម្នាក់ទៀតគាត់ថាគាត់បួសពេលថ្ងៃរហូតសុនិតមួយឆ្នាំទល់មួយឆ្នាំមានថារាល់ថ្ងៃគឺគាត់បួសអត់ស្រាយទេហើយម្នាក់ទៀតគាត់ថាគាត់អត់រៀបការប្រពន្ធទេប្រពន្ធក៏មិនឲ្យលវលរស់ស៊ីចិញ្ចឹមប្រពន្ធកូននៅម្នាក់ឯងដើម្បីធ្វើអ៊ីបាដាតក្រោយមកព័ត៌មាននោះបានលឺដល់រ៉ាស៊ូលឡោះសាឡាឡោះអាឡៃសាឡាមចឹងសួរថាតើរ៉ាស៊ូលឡោះកែយ៉ាងម៉េចយើងមើលស្រូបរ៉ាស៊ូលឡោះសាឡាឡោះអាឡៃហ៊ីសាឡាមពេលនោះរ៉ាស៊ូលឡោះបានលឺគឺខឹងហើយរ៉ាស៊ូលឡោះបានថ្លែងសន្ទរកថាទៅកាន់មនុស្សអ្នកទាំងអស់អ្នកដែលគាត់បាននិយាយយ៉ាងដូចនេះដោយគាត់ប្រើពាក្យអត់ចំទេគាត់អាចរំលឹកឈ្មោះភរិយាគាត់ប្រាប់អាច3នាក់នឹងនរណាខ្លះយើងឃើញថាមិនស្គាល់ប៉ុន្តែនៅពេលដែលគាត់ថ្លែងសន្ទរកថាទៅកាន់មនុស្សគាត់អត់មានរំលឹកឈ្មោះទាំង3នាក់នឹងទេគាត់រំលឹកថាម៉េច ما بال اقوام قالوا كذا وكذا គាត់ថាហេតុអីបានមានក្រុមមួយគាត់និយាយយ៉ាងនេះយ៉ាងនេះយ៉ាងនេះគាត់ចង់សម្ដៅលើ3នាក់ដែលគាត់និយាយថាហេតុដូចជាអាម៉ាល់នប៊ីធ្វើនឹងតិចហើយរ៉ាស៊ូលឡោះប្រាប់យើងឃើញថាម៉េចលក្ខណៈឧសលីវអណាមរ៉ាស៊ូលឡោះប្រាប់ថាខ្ញុំវិញខ្ញុំសម្យ៉ាងពេលយប់ហើយខ្ញុំសម្រានដែរមានន័យថាពេលយប់ខ្ញុំសឡាក់សុណិតដែរខ្ញុំទុកពេលដើម្បីសម្រានដែរដើម្បីហាក់រាងកាយរបស់យើងទាំងអស់គ្នាវ៉ាអសូមវ៉ាអូហ្វទីរគាត់ថាពេលថ្ងៃគាត់បួសសុណិតខ្លះគាត់ស្រាយខ្លះវ៉ាដាហ្សាវជុននីសាហើយខ្ញុំរៀបការជាមួយនឹងស្ត្រីហ្វាមិនរ៉ហ្គីបអានសុណតិហ្វាឡៃសាមិននីរ៉ាស៊ូលឡោះថាណាហើយដែលមិនពេញចិត្តនឹងសុណះរបស់ខ្ញុំមិនមែនស្ថិតនៅក្នុងក្រុមរបស់ខ្ញុំទេយើងឃើញថារ៉ាស៊ូលឡោះកែកំហុសឆ្គងសាបាត់ទាំង3នាក់ដែលគាត់គិតថាសម្យ៉ាងពេលយប់ខ្លះដេកខ្លះហ្នឹងគឺមិនសូវល្អដោយការសម្យ៉ាងទល់ភ្លឺអ្នកដែលរៀបការប្រពន្ធហ្នឹងអត់ល្អដោយអ្នកដែលនៅលីវដើម្បីយកទៅធ្វើអ៊ីបាដាតអ្នកដែលបួសសុណិតខ្លះស្រ័យខ្លះអត់ល្អដោយអ្នកដែលបួសរហូតគាត់គិតថាអាចច្រើនហ្នឹងល្អប៉ុន្តែនប៊ីគាត់កែយ៉ាងម៉េចមាបាលូអក្វាមីនកាលូកាដាវកាដានប៊ីអត់រំលឹកឈ្មោះទេនិយាយឃើញថាអ្នកខ្លះពេលដែលលើងនិយាយអញ្ចឹងគាត់ថាបច្ចិតបឈៀងអត់និយាយចំព្រោះតែຕົកមុខមាត់ឲ្យបានអត់និយាយចំអ៊ីស្លាមអញ្ចឹងអ្នកដែលមានខ្លួនគាត់នឹងដឹងខ្លួនគាត់ដឹងហើយពេលដែលឃើញគេធ្វើខុសយើងរំលឹកថាអ្នកដែលធ្វើទង្វើអញ្ចេះខុសអ្នកខ្លះគាត់ថាបច្ចិតបឈៀងមិនថាឲ្យចំចំគេមានលទ្ធភាពថាឲ្យចំកុំឲ្យឆ្កងប៉ុន្តែដោយសារតែຕົកមុខឲ្យនៅក្នុងអ៊ីស្លាមមិនចង់បកអក្រាតរឿងហ្នឹងបានរំលឹកអញ្ចឹងហើយជាមាគីរបស់នប៊ីដែលនប៊ីយើងគាត់កែតម្រូវកំហុសឆ្គងរបស់អ្នកដែលធ្វើខុសព្រោះថាទុកមុខមាត់ឲ្យអ្នកហ្នឹងគាត់ក៏តែដឹងគឺគាត់អ្នកដែលមានខ្លួនលើដែលគេនិយាយពីលក្ខណៈហ្នឹងគាត់ដឹងថានប៊ីសម្ដៅលើនណាសម្ដៅលើគាត់ប៉ុន្តែនប៊ីអត់រំលឹកឈ្មោះទេអញ្ចឹងត្រង់កន្លែងនេះមួយយើងនៅពេលដែលឃើញគេធ្វើខុសគឺអ្នកអ៊ីស្លាមមិនគួររំលឹកឈ្មោះគេថាអ្នកនេះធ្វើខុសអញ្ចេះធ្វើខុសអញ្ចេះទេគឺយើងកែតម្រូវថាអ្នកដែលធ្វើអញ្ចេះលក្ខណៈរបស់គាត់រួមអ្នកដែលធ្វើទង្វើអញ្ចេះទង្វើអញ្ចេះខុសដោយរ៉ាស៊ូលឡោះសាឡាឡោះអាឡៃហ៊ីសាឡាមរ៉ាស៊ូលឡោះបានស្បត់នៅក្នុងប្រទេសនឹងក្នុងរៀបផ្សេងថាម៉េចវ៉ាឡៃអ៊ីននីដាតកូគុំលីឡារ៉ាស៊ូលឡោះប្រាប់ថាស្បត់នឹងអល់ឡោះសាឡាឡោះខ្ញុំគឺជាអ្នកដែលកោតខ្លាចចំពោះអល់ឡោះសាឡាឡោះខ្លាំងជាងពួកអ្នកទាំងអស់គ្នាប៉ុន្តែទង្វើរ៉ាស៊ូលឡោះគឺជាទង្វើដែលត្រឹមត្រូវយើងឃើញថារ៉ាស៊ូលឡោះប្រាប់ថាយប់គាត់សម្យ៉ាងផងគាត់សម្រានផងបើយើងសម្យ៉ាងយប់ទល់ភ្លឺអត់សម្រានសោះសួរថាថ្ងៃយើងអាចធ្វើការអីកើតអត់យើងអាចបំពេញការងារផ្សេងកើតអត់ចេះយើងនឹងខ្សោយយើងអាចធ្វើបានមួយយប់ពីរយប់មួយខែពីរខែចោះធ្វើទៅរហូតយើងនឹងគ្រោះថ្នាក់ពេលដល់គ្រោះថ្នាក់វិញអត់អាការងារនឹងថយវិញទាំងអស់សួរថាបានប្រយោជន៍អីបើយើងធ្វើមកប្រើឲ្យថយវិញទាំងអស់បើយើងធ្វើជាប់ទៅជាប្រចាំយប់សម្រានខ្លះសម្យ៉ាងខ្លះយើងនឹងអាចធ្វើតាមដំណើរករណីនេះអញ្ចឹងអ្វីដែលរ៉ាស៊ូលឡោះណែនាំកន្លែងនេះគឺសំខាន់គឺត្រូវតាមសុណះរ៉ាស៊ូលឡោះសាឡាឡោះអាឡៃហ៊ីសាឡាមមិនសំខាន់លើបរិមាណច្រើនដែលខុសនោះទេគឺសំខាន់គឺសុណះរ៉ាស៊ូលឡោះសាឡាឡោះអាឡៃហ៊ីសាឡាមរ៉ាស៊ូលឡោះបាននិយាយទៅកាន់អ្នកដែលគាត់សម្យ៉ាងងើយទៅលើមេឃអ្នកខ្លះមានអ្នកខ្លះនៅចំណោមរ៉ាស៊ូលឡោះគាត់សម្យ៉ាងគាត់អត់មើលកន្លែងសយោទេគាត់ងើយទៅលើមេឃពេលរ៉ាស៊ូលឡោះនិយាយថាម៉េចមាបាលូអក្វាមីនយ៉រហ្វអ៊ូនអបសារហ៊ុមអ៊ីឡាសម៉ាហ្វីសាឡាទីហ៊ឹមរ៉ាស៊ូលឡោះក្រុមមួយនឹងមានបញ្ហាអីបានជាគាត់នៅសម្លឹងមើលទៅលើមេឃពេលដែលសម្យ៉ាងសួរថាហេតុអីបានរ៉ាស៊ូលឡោះអត់រំលឹកឈ្មោះកន្លែងហ្នឹងទុកមុខឲ្យនេះជាវិធីនៃការអង្ការឬមង្ការនៅពេលដែលយើងចង់កែកំហុសឆ្គងនៅណាម្នាក់យើងលើកតែពីសិផាតឬលក្ខណៈនោះមកអ្នកដែលមានខ្លួនគាត់ដឹងហើយហើយកន្លែងនេះអ្នកដែលមានខ្លួនក៏មិននិយាយថាអ្នកនិយាយនោះគាត់អត់ខ្លាហានអត់ហ៊ានប្រឈមមែនទេគឺជាការទុកមុខជាមាគីនប៊ីតាមពិតគេដឹងហើយគេអាចបកអក្រាតបានប៉ុន្តែដោយសារតែការទុកមុខបានគេមិនរំលឹកឈ្មោះអ្នកខ្លះគាត់រំលឹកអត់ចំអញ្ចឹងគាត់ខឹងវិញ
គាត់ថាបើខ្លះហានមិនលើកឈ្មោះគាត់ឲ្យចំចំមកគេឃើញដោយសារការទុកមុខគេទុកកិត្តិយសឲ្យគាត់បើគេរំលឹកតែលក្ខណៈឲ្យគាត់ដឹងខ្លួនកែកំហុសនោះទៅមិនចាំបាច់ឲ្យគេរំលឹកឈ្មោះគាត់ទេនៅក្នុងហាឌីសមួយផ្សេងទៀតរ៉ាស៊ូលឡោះប្រាប់ថាម៉ាបាលូអក្វាមីនយតនស្ហូនអានីសៃអស្ណៅគាត់ថាហេតុអីបានជាក្រុមមួយមានបញ្ហាអីចំពោះក្រុមមួយដែលគាត់អត់ធ្វើប្រការដែលខ្ញុំធ្វើមានន័យថាអ្វីដែលរ៉ាស៊ូលឡោះធ្វើគាត់ហាក់ដូចជាមានអារម្មណ៍ថាប្រការហ្នឹងមិនល្អគាត់អត់ធ្វើអញ្ចឹងរ៉ាស៊ូលឡោះកែកំហុសឆ្គងអ្នកទាំងអស់ហ្នឹងគឺគ្រាន់តែរំលឹកថាហេតុអីបានជាក្រុមមួយនឹងធ្វើអញ្ចឹងគឺគាត់ចង់សម្ដៅលើមនុស្សជាលក្ខដែលធ្វើអញ្ចឹងប៉ុន្តែគាត់អត់រំលឹកឈ្មោះទេនេះជាវិធីសាស្ត្រមួយក្នុងចំណោមបណ្ដាវិធីសាស្ត្ររបស់យើងជាអ្នកឥស្លាមនៅពេលដែលយើងកង់ចង់កែកំហុសឆ្គងនៅណាម្នាក់នៅពេលដែលឃើញគេធ្វើខុសមិនគួរលើកឈ្មោះអ្នកហ្នឹងមកបកអាក្រាតជាលក្ខណៈសាធារណៈទេយើងគ្រាន់តែរំលឹកពីអាទង្វើដែលខុសហ្នឹងគឺគ្រប់គ្រាន់អ្នកដែលគាត់មានខ្លួនគាត់ធ្វើអាទង្វើហ្នឹងគឺគាត់ដឹងខ្លួនហើយទុកមុខឲ្យគាត់ករណីហ្នឹងព្រោះយើងពេលដែលយើងធ្វើខុសក៏មិនចង់ឲ្យគេលើកឈ្មោះយើងមកបកអាក្រាតអញ្ចឹងពេលដែលគេធ្វើខុសក៏យើងគួរអនុវត្តតាមតាមមាគា នប៊ីយើង Muhammad sallallahu alaihi wasallam ហើយ Allah រំលឹកកាលនេះគឺ Abasa wa tawalla ពីនប៊ីបើតើអត់រំលឹកឈ្មោះនប៊ីទេបាននេះថាគាត់បានធ្វើមុខកញ្ញើហើយងាកមុខចេញកាលនេះគឺចង់ជាមាគាមួយសម្រាប់យើងជាអ្នកអ៊ីស្លាមក្នុងការកែតម្រូវនៅកំហុសឆ្គងមានបញ្ហាមួយទៀតដែលយើងគួរស្វែងយល់ដែរយើងឃើញថានៅពេលដែលយើងកែកំហុសឆ្គងណាមួយគឺយើងត្រូវដឹងអំពីលក្ខណ្ឌអ្នកដែលកែកំហុសឆ្គងគេគឺត្រូវតែមានអ៊ីម៉ានជាមួយអល់ឡោះស៊ុបឡាគាត់ជាអ្នកដែលតកវ៉ាកាត់ផ្លាជាមួយអល់ឡោះស៊ុបឡាគាត់ត្រូវអាណិតស្រឡាញ់ពេលដែលគាត់តកវ៉ាជាមួយអល់ឡោះស៊ុបឡាកែកំហុសឆ្គងនៅនឹងមិនមែនចង់បន្ទាបគេលើខ្លួនឯងអត់ទេដោយសារតែស្រឡាញ់អ្នកហ្នឹងបានរំលឹកកំហុសឆ្គងអ្នកហ្នឹងមានន័យថាគាត់កាត់ផ្លាអល់ឡោះស៊ុបឡាអាណិតឃើញអ្នកហ្នឹងថានៅក្នុងកំហុសឆ្គងត្រូវមានសិហ្វាតហ្នឹងមុនពេលដែលយើងលើកំហុសឆ្គងគេមកកែមិនចង់ពលិចអ្នកហ្នឹងបង្ហាញថាយើងរងថ្ងៃនេះល្អយើងសំញងបរិជ្ញាជាប់អ្នកនេះអ្នកនេះមិនដែលស្គាល់សំញងអត់ទេយើងមិនមានបំណងចឹងទេយើងអនុត្តស្រឡាញ់គាត់ដែលគាត់កំពុងតែខាតបង់គាត់កំពុងតែស្ថិតនៅលើផ្លូវខុសយើងមិនចាំបាច់រំលឹកឈ្មោះគាត់យើងគ្រាន់តែថាអ្នកនេះអ្នកដែលមិនសំញងគឺគាត់ខាតបង់រំលឹកជាទូទៅមិនចាំបាច់រំលឹកឈ្មោះគាត់ទេចឹងត្រង់កន្លែងនេះគឺអ្នកដែលកាយកំហុសឆ្គងគេគឺគាត់ត្រូវមានការកោតខ្លាចជាមួយអល់ឡោះស៊ុបហានាហូវតាឡាព្រោះជាវាងអ្នកដែលអត់កោតខ្លាចយ៉ាងម៉េចពេលដែលគាត់ចង់កែកំហុសឆ្គងគេគាត់អាចខួសព្រមខ្នាតទៅជាអ្នកដែលប្រព្រឹត្តនៅកំហុសឆ្គងវិញក៏មានពេលខ្លះទី2គាត់ត្រូវមានចំណេះដឹងអលអិលវលហ្វិកប៊ីហាកីកតិលមុនកាត់គាត់ត្រូវមានចំណេះដឹងច្បាស់ថាទង្វើដែលគេធ្វើហ្នឹងគឺខុសមានន័យថាម៉េចត្រូវច្បាស់ថាទង្វើគេធ្វើហ្នឹងខុសបានតែកែបើអ្នកខ្លះអត់ច្បាស់ផងឃើញគេធ្វើខុសគេធ្វើទង្វើមួយគាត់សង្ស័យថាខុសទៅកែគេតែម្ដងយល់ទៅថាអ្នកខ្លះគាត់សម្យ៉ាងឃើញគេអត់លុបមុខគាត់ទៅកែគេថាណែឯងសម្យ៉ាងអត់ជូតមុខក្រោយសម្យ៉ាងហ្នឹងគឺខុសហើយគាត់មានដឹងអាប្រការហ្នឹងថាតើនៅក្នុងលំដាប់អីក្នុងសម្យ៉ាងគេថាជូតមុខក្រោយពេលឲ្យសាឡាមហ្នឹងជាឫកុនក្នុងសម្យ៉ាងឬយ៉ាងម៉េចយើងបណ្ឌិតមើលឫកុនអត់មានទេសុណិតជាវយ័បក្នុងសម្យ៉ាងបើបណ្ឌិតមើលវយ័បក៏អត់មានដែរហើយសុណិតក៏អត់មានដែរអញ្ចឹងវាជាទង្វើស្អីដែលជូតមុខក្នុងសម្យ៉ាងណាខ្លះគាត់ក្រាន់តែឃើញគេធ្វើខុសគាត់ស្ទុះវឹងទៅកែគេខណៈតែខ្លួនឯងអត់ដឹងអាហ្នឹងផងអញ្ចឹងសួរថាយ៉ាងម៉េចបញ្ហាហ្នឹងអ្នកខ្លះឃើញគេអត់ដូអារួមក្រោយសម្យ៉ាងយើងឃើញតែអត់ដូអារួមគាត់ថាដូចជាមើលទៅអាទង្វើនឹងខុសឆ្គងគាត់ទៅកែជួនកាលអ្នកខ្លះគាត់ចាប់ដៃគេលើកឲ្យដូអាក្រោយសម្យ៉ាងរួមហើយគាត់អត់ដឹងថាតើការដូអារួមក្រោយសម្យ៉ាងនេះយ៉ាងម៉េចហុកគំវាពិតប្រកបយើងនឹងថាការដូអារួមកន្លែងផ្សេងៗជាច្រើនមានដលលប៉ុន្តែក្រោយសម្យ៉ាងនប៊ីសម្យ៉ាងមកជីវិតហេតុអីបានជាអត់មានដលលមួយបញ្ជាក់ប្រាប់ថានប៊ីសុំដូអារួមក្រោយសម្យ៉ាងជាលក្ខណៈរួមអញ្ចឹងអត់មាននប៊ីសម្យ៉ាងបានជាអស់មកជីវិតអញ្ចឹងអ្នកដែលអង្ការឬមុងការអ្នកដែលកែកំហុសឆ្គងគេគឺត្រូវដឹងច្បាស់ថាអានឹងខុសបើ50-50អត់ទៅកែទេជួនកាលអាចគេត្រូវយើងអត់ទៅកែគេទេនៅពេលដែលអត់ច្បាស់ហើយលក្ខខណ្ឌមួយទៀតគឺអរិហ្វបិលអ៊ីបាតគឺយើងត្រូវទន់ភ្លន់ចំពោះអ្នកដែលយើងទៅកែគាត់មិនថាទៅកំហោកដាក់គាត់គំរោះគំរើយដាក់គាត់វាជាធម្មតាមនុស្សកាលណាយើងទៅសម្លុតទៅបីដឹងថាខុសក៏តោះបាសិនដែរពេលខ្លះពួកមនុស្សមានកិត្តិយសទោះបីជាគាត់ក្រទោះបីជាគាត់មានរូបសម្បត្តិមិនល្អទោះបីជាគាត់គ្មានមុខមាត់ប៉ុន្តែគាត់មានកិត្តិយសនៅក្នុងចំណោមគ្រួសាររបស់គាត់អ្នកជិតខាងរបស់គាត់អញ្ចឹងយើងត្រូវផ្ដល់កិត្តិយសដល់គាត់កែដល់គាត់គឺដូចលើកមិញអញ្ចឹងថាមិនមែនជាការបកអក្រាតទេជាការអាណិតគាត់ជួយគាត់ឲ្យកែនៅកំហុសឆ្គងហ្នឹងហើយមួយទៀតលក្ខណៈមួយទៀតអសបរវលហិលត្រូវសបត់នៅពេលដែលយើងកែគេជៀសមិនផុតពីប្រតិកម្មហើយគេមកសំយ៉ាង
គេថាទើសក្បាលអីគេសម្យ៉ាងនៅផ្ទះឬគេអត់សម្យ៉ាងឬមកគេយើងទៅឈឺក្បាលអីរឿងគេទៅឲ្យគេមកសម្យ៉ាងពេលខ្លះយើងចង់ឲ្យគេល្អប៉ុន្តែគេមិនយល់ថាពីបំណងមកយើងថាល្អទៅពេលខ្លះប្រតិកម្មអ្នកខ្លះអ្នកខ្លះក៏ទទួលយកអាល់ហាំឌូលីលឡប៉ុន្តែអ្នកខ្លះក៏ប្រតិកម្មអវិជ្ជមានអញ្ចឹងអ្នកដកែកំហុសឆ្គងគេចាំបាច់ត្រូវតែមានការសម្បត់អត់គេដាក់អញ្ចឹងមកវិញឡើងច្រឡោតទៅវិញភ្លាមមិនមែនជាសិផាតអ្នកដកែកំហុសឆ្គងទេយើងត្រូវត្រៀមទទួលប្រការហ្នឹងនៅពេលដែលកាយកំហុសឆ្គងគេជាមិនផុតពីប្រតិកម្មពួកមនុស្សអត់ដូចគ្នាទេ100នាក់មិន100នាក់ហ្នឹងសិតតែស្ដាប់សិតតែស្ដាប់យើងអនុវត្តតាមយើងអត់ទេមានអ្នកខ្លះស្ដាប់តាមអល់ហាំឌូលីលឡាមានអ្នកខ្លះប្រតិកម្មអ្នកខ្លះដៀលតបជេរប្រមាថអញ្ចឹងយើងឃើញលោកកុមារនៅពេលដែលផ្ដាំកូនគាត់ឲ្យប្រើគេធ្វើល្អហើយហាមឃាត់គេពីទង្វើអាក្រក់គាត់ផ្ដាំថាម៉េចវ៉ាស៊ីរអាឡាមាអសាបកជឿអ្នកសបតជាមួយអ្វីដែលនឹងការឡើងជាមួយអ្នកអញ្ចឹងយើងអាចសម្យ៉ាងអាចបួសអាចធ្វើទង្វើល្អតែមិនអាចអត់បញ្ហាទេមនុស្សគេអត់ឈឺក្បាលយើងទេគេអត់និយាយយើងទេប៉ុន្តែនៅពេលដែលយើងចង់ទៅកែកំហុសឆ្គងគេយើងនឹងមានបញ្ហាប្រតិកម្មពីអ្នកខ្លះអញ្ចឹងអ្នកដែលតាំងខ្លួនថាជាអ្នកដាវ៉ាគឺត្រូវត្រៀមទទួលសិហ្វាតហ្នឹងត្រៀមទទួលសិហ្វាតហ្នឹងយើងឃើញថានប៊ីយើងមូហាម៉ាត់សាឡឡោះអាឡៃសាឡាមពេលគាត់ធ្វើល្អទៅខ្លួនឯង40ឆ្នាំមុនអ៊ីស្លាមគាត់ធ្វើល្អអាក្លោគាត់ល្អទំនាក់ទំនងគាត់ល្អហើយគេធ្វើអាក្រក់វាជារឿងរបស់គេមនុស្សពេលហ្នឹងស្រឡាញ់គាត់គ្រប់គ្នាប៉ុន្តែនៅពេលដែលអល់ឡោះសាឡាបញ្ចុះវ៉ាហីមកគាត់ចាប់ផ្ដើមដាក់វ៉ាហើយគេមកធ្វើល្អដែរយ៉ាងម៉េចអ្នកខ្លះប្រតិកម្មជាមួយនប៊ីយើងមូលបកាយនប៊ីថាម៉េចអ្នកខ្លះថាអ្នកមនុស្សឈួតសាអ៊ីរអ្នកខ្លះមជ្ឈនូនអ្នកខ្លះថាឈួតអ្នកខ្លះថាវិកលចរិតអ្នកខ្លះថាអត់គ្រប់ទឹកអ្នកខ្លះថាអ្នកនិពន្ធអ្នកខ្លះថាធ្មប់សពបែបយ៉ាងមូលបកាយនប៊ីយើងគណៈពេលដែលមុននឹង40ឆ្នាំគាត់ដឹងច្បាស់ថាមូហាម៉ាត់ល្អយ៉ាងម៉េចប៉ុន្តែពេលដែលនប៊ីយើងចាក់ដាក់វ៉ាឲ្យគាត់មកខ្លាយជាមនុស្សល្អគាត់ចាប់ដើមប្រតិកម្មអញ្ចឹងមនុស្សល្មើខ្លះគាត់និយាយថាបើសិនជាចង់ធ្វើល្អខ្លួនឯងធ្វើល្អតែខ្លួនឯងគឺមនុស្សផ្សេងផ្សេងគឺមិនខឹងសម្បានឹងយើងទេប៉ុន្តែនៅពេលដែលយើងចង់ឲ្យគេបានល្អហើយគេមកធ្វើល្អនឹងមានអ្នកខ្លះប្រតិកម្មជាមួយយើងពាក់ព័ន្ធនឹងបញ្ហានឹងអញ្ចឹងអ្នកដែលដាក់វ៉ាគឺចាំបាច់ត្រូវតែមានសិហ្វាតនឹងត្រូវតែមានសិហ្វាតនឹងហើយការកែមុងកោតការកែបកាអាក្រក់នៅក្នុងអ៊ីស្លាមយើងត្រូវដឹងពីបញ្ហាមួយចំនួនពីផ្លូវមួយចំនួនដែលយើងអាចប៉ាន់ប្រមាណលទ្ធផលទី1យើងអាចគិតថានៅពេលដែលយើងកែទៅវាអាចបាត់ទាំងស្រុងអបការហ្នឹងហើយវាដូរផ្លាស់ប្ដូរមកជាល្អវិញបានលទ្ធផលយើងមិនទាន់ដឹងនៅអនាគតប៉ុន្តែយើងអាចសិក្សាអាចប៉ាន់ប្រមាណលទ្ធផលហ្នឹងបើយើងគិតថាកែទៅអាចមានផលវិជ្ជមានអញ្ចឹងវាយប់កែទី2អាចកាត់បន្ថយបើយើងគិតថាទៅពេលកែទៅអាចកាត់បន្ថយមិនប្របាត 100% អាខោហ្នឹងទេប៉ុន្តែកាត់បន្ថយអបការខុសឆ្គងហ្នឹងឧទាហរណ៍ទី1មិញយើងលើឧទាហរណ៍ឲ្យធ្ងន់យើងថាឲ្យចាំតែម្ដងផ្លាស់ប្ដូរ 100% យើងឧទាហរណ៍ថាអ្នកខ្លះគាត់យើងឃើញគាត់រស់ស៊ីកេងប្រវាញ់បោកប្រាស់អានោះទុសាយើងប្រាប់គាត់រំលឹកគាត់ហើយគាត់ថាគាត់ទទួលយកប្ដូរមកទៅជាត្រឹមត្រូវវិញអានោះជាផលល្អឬក៏អ្នកខ្លះផឹកស្រាហើយយើងគិតថាម្នាក់ហ្នឹងគាត់ជាមនុស្សឆ្លាតជាមនុស្សដែលមានការពិចារណាដិតដល់បើយើងនិយាយប្រាប់គាត់គាត់អាចដឹងខ្លួនជប់កែមកជាមនុស្សល្អវិញអានោះយើងឃើញថាអាចផ្លាស់ប្ដូរ 100% អញ្ចឹងបើយកយើងប្រាប់ទី2អាចកាត់បន្ថយយើងឧទាហរណ៍ថាអ្នកខ្លះគាត់ជក់បរិយគេថាបើប្រាប់គាត់ឲ្យប្រឈប់តែម្ដងអត់ទេប៉ុន្តែប្រាប់គាត់ទៅយើងគិតថាអាចគាត់កាត់បន្ថយអាហ្នឹងក៏មានផលដែរអាហ្នឹងគឺមិនស្រួលវាយប់យើងត្រូវប្រាប់គាត់ដែរឲ្យដឹងថាអាហ្នឹងហារ៉ាមឬក៏អ្នកខ្លះផឹកស្រាយើងឃើញថាកាលណាប្រាប់គាត់ទៅអាចគាត់មិនអាចផ្ដាច់ថ្ងៃនឹងបានព្រាបយើងហើយគាត់ដឹងថាអាហ្នឹងខុសគាត់កាត់បន្ថយអាហ្នឹងគឺវាយប់យើងប្រាប់ទី3បើសិនតែយើងប្រាប់គេឲ្យបញ្ឈប់អបការអាក្រក់ហ្នឹងគេធ្វើអបការអាក្រក់ផ្សេងដូចដើមមានថាប៉ិនគ្នាតម្លៃស្មើគ្នាកន្លែងហ្នឹងគឺអាស្រ័យលើអ្នកដែលគាត់ទៅហាមឃាត់គេហ្នឹងត្រូវពិនិត្យមើលថាតើមួយណាដែលមានផលជាងជួនកាលអានេះគេធ្វើយូរហើយគេសុខចិត្តឈប់គេមកធ្វើឲ្យផ្សេងអាក្រក់ដដែលប៉ុន្តែបើយើងហាមឃាត់អាទី2អាចស្រួលជាងយើងធ្វើតម្លៃបច្ចុប្បន្នវាអាចស្មើគ្នាប៉ុន្តែអាទី2ដែលគាត់ទើបធ្វើថ្មីយើងហាមឃាត់មកកលៈទៀតអាចដាច់អញ្ចឹងកន្លែងយើងប្រាប់ថាយើងអាស្រ័យលើអ្នកដែលអង្ការមុងការអ្នកដែលណែនាំគេនោះគាត់សិក្សាពីលទ្ធផលហ្នឹងហើយទី4នៅពេលដែលយើងហាមឃាត់ទៅវាអាចនាំឲ្យមានបកាដែលអាក្រក់ជាងនឹងកើតឡើងអាហ្នឹងមិនវាយប់យើងអង្ការទេ
ហើយយើងអាចអិនខារមុងកោយើងអាចហាមឃាត់វាទាំងអក្រក់តាមរយៈដៃរបស់យើងមានន័យថាផ្ទាល់យើងអាចឧទាហរណ៍ឃើញកូនចៅយើងគាត់លេងលបែងយើងអាចទៅទាញគាត់ចេញពីវងលបែងនឹងបានបើយាប់ខ្លាំងហ្នឹងបើគ្មានលទ្ធភាពទេគឺអណ្ដាតយើងនឹងសេហាត់គាត់បើយើងទៅពេលហ្នឹងអាចប្រតិកម្មគាត់អវិជ្ជមានយើងអាចនឹងសេហាត់គាត់ហើយបើគ្មានទៀតគឺអាចតាមរយៈចិត្តរបស់យើងមានន័យថាយើងកុំរិទ្ធរកុំពេញចិត្តជួយផ្គត់ផ្គង់គាត់លុយកាក់ឲ្យគាត់លេងលបែងទៀតយ៉ាងហោចណាផ្ដាច់គាត់លើផ្នែកហ្នឹងនេះគឺជាវិធីសាស្ត្រដែលយើងត្រូវដឹងដែរពាក់ព័ន្ធនឹងការអិង្ការអិង្ការមុងការមានករណីមួយចំនួនដែលអ៊ីស្លាមអនុញ្ញាតអំពីការហាមឃាត់អ្នកដទៃការនិយាយមិនល្អពីអ្នកដទៃប៉ុន្តែអ៊ីស្លាមអនុញ្ញាតប៉ុន្តែអ្នកមានសិផាតជាក់លាក់ហើយអ៊ូលម៉ាអ៊ីស្លាមគាត់បានបញ្ជាក់ប្រាប់ថាកន្លែងនេះគឺ6ប្រភេទអត់ចូលក្នុងការនិយាយដើមទេបើយើងនិយាយអាក្រក់ពីអ្នកដែលធ្វើអាក្រក់ប៉ុន្តែបើយើងនិយាយធម្មតាយ៉ាងម៉េចហុកមវានៅពេលដែលយើងនិយាយប្រការអាក្រក់របស់អ្នកដទៃគេឲ្យឈ្មោះថាអីគេនិយាយដើមហ្គីបាពេលដែលនាវីសួរសបាថាអត់ត្រូវណាមែនហ្គីបាតើអ្នកដឹងទេថាស្អីគេជាការនិយាយដើមគេក្រោយមករ៉ាសូលបានឆ្លើយថាវិក្រកៈអខកៈពីម៉ាយអាក្រក់គឺការរំលឹកពីបងប្អូនរបស់យើងពីប្រការណាមួយដែលគាត់កាលណាគាត់ឮទៅគាត់អត់សប្បាយចិត្តអត់ពេញចិត្តឲ្យគេរំលឹកពីប្រការនោះពេលនោះសោះបាទសួរនបីថាអរអហ្វារ៉ៃតអ៊ីនកានហ្វាហ្វីអគីមាអកូលតារ៉ាសូលយល់យ៉ាងណាដែរបើសិនបើប្រការដែលខ្ញុំធ្វើកូនខ្ញុំនិយាយហ្នឹងគាត់ធ្វើមែនមានន័យថាអ្នកហ្នឹងធ្វើអាក្រក់មែនរ៉ាសូលប្រាប់ថាបើសិនបើគាត់ធ្វើមែនអាហ្នឹងឲ្យគេហៅនិយាយដើមបើសិនបើគាត់អត់ធ្វើទេអាហ្នឹងអ្នកឯងមូលបកាច់ទូសាប់ធ្ងន់ជាងនឹងទៀតអញ្ចឹងនៅពេលដែលយើងឃើញបុគ្គលម្នាក់ផឹកស្រាហើយយើងបាននិយាយប្រាប់គ្នាថាម្នាក់នឹងផឹកស្រាអ្នកនេះឈ្មោះនេះឈ្មោះនេះផឹកស្រានៅកន្លែងនេះកន្លែងនេះកន្លែងនេះគឺយើងទុសានិយាយដើមគេផឹកទុសាដល់គេទេប៉ុន្តែយើងបាននិយាយកន្លែងនេះគឺយើងទុសាដោយសារការនិយាយដើមដល់អ្នកដទៃគេធ្វើមែនជាការពិតគេធ្វើមែនប៉ុន្តែអ្នកខ្លះគាត់ធ្វើមិនចង់ឲ្យគេដឹងទេទុសាបើគាត់យើងបាយជាមកបកអក្រាតទុសាគាត់ឲ្យគេដឹងឮអញ្ចឹងទុសាកន្លែងនេះប៉ុន្តែមានករណីលើកលែងនៅពេលណាដែលយើងអាចនិយាយអក្រក់ពីអ្នកដទៃហើយអត់ដូសាកន្លែងនេះគឺមាន6ករណីដែលយើងអាចនិយាយអក្រក់រំលឹកអក្រក់ពីនរណាម្នាក់ប៉ុន្តែអត់ដូសាទេទី1អត្តវល្លំមានថាយើងរាយការណ៍ពីទង្វើវល្លំទង្វើអក្រក់របស់នរណាម្នាក់ប្រាប់តុលាការប្រាប់អញ្ញាធោប្រាប់អ្នកដែលមានសមត្ថកិច្ចដើម្បីឲ្យគេមានវិធានការឬក៏រកយុត្តិធម៌ឲ្យយើងលើប្រការហ្នឹងឧទាហរណ៍អ្នកខ្លះគាត់នៅជិតខាងយើងគាត់ផឹកស្រាលោឡារហូតគេឃើញថាទៅធ្វើគាត់ប៉ះពាល់ដល់អ្នកជិតខាងមិនស្គាល់ម៉ោងដេកម៉ោងពួនអញ្ចឹងយើងទៅរាយការណ៍ប្រាប់អ្នកដែលមានសមត្ថកិច្ចឬក៏តុលាការឬប្រទេសអ៊ីស្លាមយើងមានតុលាការអ៊ីស្លាមឬក៏អាជ្ញាធរមានសមត្ថកិច្ចដើម្បីឲ្យគេរារាំងអត់ទៅធ្វើហ្នឹងកន្លែងយើងនិយាយអាក្រក់ពីគេប៉ុន្តែអត់ដូចសារទេហេតុអីព្រោះយើងរាយការណ៍ពីទង្វើវល្លំរបស់អ្នកហ្នឹងប្រាប់អ្នកប៉ុន្តែបើយើងគ្រាន់តែមកប្រាប់គ្នាឲ្យដឹងអត់មានវិធានការអាហ្នឹងនិយាយអាក្រក់ពីគេដូចសារប៉ុន្តែបើយើងប្រាប់អ្នកដែលមានសមត្ថកិច្ចមានតួនាទីដូចជាតុលាការដូចជាអាជ្ញាធរដែលគេមានសិទ្ធិរារាំងពីបកអាក្រក់ហ្នឹងឬអ្នកដឹកនាំគឺយើងនិយាយបើយើងអត់និយាយធ្វើម៉េចគេដឹងថាមានទង្វើអាក្រក់នៅខ្លះលេខលបាយនៅខ្លះគាត់បំពានព្រំដីគេអញ្ចឹងនៅពេលដែលគេធ្វើដល់លំលើយើងអញ្ចឹងយើងអាចប្រាប់ថានៅនេះរំលោភដីយើងដីដល់ត្រឹមត្រូវកន្លែងនេះកន្លែងនេះការរៀបការពីទង្វើអាក្រក់ក្នុងបំណងទាញរកយុទ្ធធម៌កន្លែងនេះគឺអត់ដូសាទេអ៊ីស្លាមអនុញ្ញាតកាន់តែលើកលែងគេឈ្មោះថាតតលំទី2អលស្តីអានាអលតាគីរលមុនកាត់នៅពេលដែលយើងសុំជំនួយពីនរណាម្នាក់ដើម្បីកែកំហុសឆ្គងរបស់នរណាម្នាក់ដតីបុគ្គលដតីម្នាក់ទៀតឧទាហរណ៍យើងដឹងថាបុគ្គលម្នាក់ហ្នឹងគាត់ធ្វើដូសាប៉ុន្តែយើងអត់មានលទ្ធភាពទៅប្រាប់គាត់ដោយផ្ទាល់ទេយើងអាចគិតថាតួនឬក៏ឪពុកម្ដាយរបស់គាត់ឬក៏កឹមឬក៏អ្នកជិតខាងរបស់គាត់ដល់ណាដល់អ្នកដែលធ្វើខុសនោះគាត់ស្ដាប់អញ្ចឹងអាអ្នកហ្នឹងគាត់អត់ដឹងថាកូនក្មួយរបស់គាត់ធ្វើខុសឬកូនរបស់គាត់ធ្វើខុសទេយើងអាចទៅប្រាប់ឪពុកម្ដាយរបស់គាត់ឬប្រាប់កឹមថាខ្ញុំបានឃើញអ្នកនេះគាត់ធ្វើខុសអញ្ចេះហើយឲ្យគាត់ទៅជួយរកវិធានការដែលយើងគិតថាអ្នកដែលគាត់អាចទប់ស្កាត់អាទង្វើអាក្រក់នឹងបានយើងនិយាយប្រាប់កន្លែងនេះគឺអត់ដូសាទេអត់ដូសាទេមានថាយើងប្រាប់អ្នកដែលយើងអាចសុំជំនួយពីអ្នកហ្នឹងទៅកែអាទង្វើអាក្រក់ហ្នឹងកន្លែងនេះគឺយើងនិយាយអត់ខុសទេយើងអាចនិយាយបានឧទាហរណ៍យើងឃើញកូនចៅនៅណាម្នាក់គាត់ធ្វើទង្វើខុសច្បាប់ផ្សេងផ្សេងយើងប្រាប់ឪពុកគាត់ថាខ្ញុំបានឃើញកូនមកគាត់ព្រោះថាយើងអ្នកក្រៅនិយាយជួនកាលអាចអ្នកហ្នឹងប្រតិកម្មអត់ស្ដាប់ប៉ុន្តែឪពុកគាត់បងប្អូនគាត់អាចគាត់ស្ដាប់ទេយើងប្រាប់ថាជួយកែកំហុសឆ្គងកន្លែងនេះយើងនិយាយអាក្រក់ពីអ្នកហ្នឹងគឺអត់ដូសាទេគាត់អត់លឺទេទោះបីគាត់លឺក៏អត់ដូសាដែរព្រោះយើងនិយាយក្នុងអំណងឲ្យគាត់ល្អ
chừng tí 2 đợi đây chúng nhiệt ở bên đợi tới trong ổng ឲ្យ គេ ឲ្យ អ្នក ដែល យើង និយាយ ប្រាប់ នឹង ជួយ កែ តម្រូវ ឲ្យ គឺ មិន បញ្ហា ទេ ប៉ន្តែ បើ យើង ប្រាប់ អ្នក ផ្សេង ទូ ទៅ អា នឹង ឌូសា ប្រាប់ អ្នក ដែល មាន ទួល នាទី អញ្ចឹង គឺ អត់ អី ទេ ទី 3 អាលិសិបតា ការ សួរ រឿង ហុគម ពេល ខ្លះ អត់ ឌូសា ទេ ថា ប្រពន្ធ ប្តី គាត់ វាយ ដំ ប្តី គាត់ ធ្វើ បាប អត់ ផ្ដល់ បំណង ប្រកាស អញ្ចឹង ពេល គាត់ មក សួរ ហុគម ថា តើ គាត់ ត្រូវ ធ្វើ យ៉ាង ម៉េច ត្រូវ សម្បត់ នៅ ជាមួយ ប្តី គាត់ ទៀត ឬ ក៏ គាត់ អាច សុំ លែង នៅ ពេល ដែល គាត់ រំលឹក ថា ប្តី គាត់ ធ្វើ បាប អញ្ចឹង ក្នុង អំណង សួរ ហុគម អត់ ឌូសា ទេ ករណីនេះអត់ឧស្សាហ៍ទេប៉ុន្តែល្អជាងនោះមិនសិនមកគាត់អាចមិនចាំបាច់រំលឹកករណីនេះជារឿងរបស់គាត់ចំទេរំលឹកជារឿងទូទៅតែបើសិននេះមានប្រពន្ធម្នាក់ប្តីធ្វើបាបអញ្ចឹងតែគាត់ត្រូវធ្វើយ៉ាងម៉េចអាចសុំលែងឬក៏អាចទ្រាំនៅបន្តកន្លែងហ្នឹងការសួរហុគមនៅពេលដែលរំលឹកលក្ខណៈហ្នឹងគឺមិនបញ្ហាទេប៉ុន្តែបើគាត់រំលឹកជារួមគឺវាលក្ខណៈល្អប្រសើរជាងករណីទី 4 តាហ្វេរមុស្លីមមិនសារីពុំមានអ្នកអ៊ីស្លាមឬក៏ការពារអ្នកអ៊ីស្លាមពីបកាអាក្រក់របស់បុគ្គលម្នាក់ហ្នឹង យើងឃើញ បុគ្គល 2 នាក់ គាត់ បុគ្គល ម្នាក់ ហ្នឹង គាត់ ចង់ ចាប់ ដៃ រស់ ស៊ី ជាមួយ ម្នាក់ ហ្នឹង គាត់ ទើម ស្គាល់ គ្នា ហើយ យើង ដឹង ច្បាស់ ម្នាក់ ដែល គាត់ ចង់ រស់ ស៊ី ជាមួយ នឹង អ្នក ដែល គេច ប្រវាញ់ បោក ប្រាស់ អត់ យុត្តិធម៌ អត់ អដល ទេ កន្លែង ហ្នឹង យើង គួរ ប្រាប់ អ្នក ដែល គេ ចង់ រស់ ស៊ី ឧទាហរណ៍ អ្នក ខ្លះ គាត់ និយាយ ឃើញ ថា មនុស្ស ហ្នឹង ជា មនុស្ស ដែល គេ ផ្សេង អត់ ដឹង ថា មនុស្ស អក្រក់ ទេ ចោល គាត់ ចង់ មក សុំ គាត់ ធ្វើ ជា តែង ខ្លួន ធ្វើ ជា អ្នក ដែល សុំ ទាន អ្នក ក្រ សុំ រីស្គី អី សុំ មក ដេក ផ្ទះ ណា ម្នាក់ ហើយ យើង ធ្លាប់ ស្គាល់ ម្នាក់ ហ្នឹង នៅ ភូមិ ណា មួយ គាត់ ធ្លាប់ បោក ធ្លាប់ ធ្វើ គេ ស៊ី ហើយ ចឹង កន្លែង ហ្នឹង គឺ វាយប់ យើង ប្រាប់ ម្ចាស់ ផ្ទះ ហ្នឹង ឲ្យ ដឹង ព្រោះ ដើម្បី ការពារ បកា អក្រក់ របស់ គាត់ ពីក៏ ឲ្យ រីក រាល ដល់ អ្នក ដតី កន្លែង ហ្នឹង គឺ យើង និយាយ អក្រក់ ពី គេ ប្រាប់ ម្ចាស់ ផ្ទះ ហ្នឹង គឺ អត់ ខុស ទេ ផ្ទុយ ទៅ វិញ យើង បាន ប៉ះឡា ពី Allah Subhanahu Wa Ta'ala ហើយ មួយ ទៀត គឺ ទី 5 គឺ mujahirun bi fisqihi អ្នក ដែល ធ្វើ អក្រក់ ឲ្យ គាត់ លាត តដាង ពី បកា អក្រក់ របស់ គាត់ អត់ ខ្លាច គេ ដឹង លី ទេ ហើយ ចុង បញ្ចប់ គឺ at-ta'rif ការ ណែ នាំ ឧទាហរណ៍ បុគ្គល ម្នាក់ និយាយ ឃើញ នៅ ក្នុង អាយ៉ាត នេះ Allah Subhanahu Wa Ta'ala បាន រំលឹក Abdullah bin Umm al-Maktum ដោយ al-a'ma បរោះ ពី ការ ភ្នែក ដូច យើង និយាយ ថា ងារ អ្នក ខ្លះ ងារ មិន ល្អ ទេ ប៉ុន្តែ បើ អត់ ហៅ ងារ ហ្នឹង គេ អត់ ស្គាល់ អញ្ចឹង ត្រូវ តែ ហៅ ងារ ហ្នឹង បាន គេ ស្គាល់ ទោះបី ងារ ហ្នឹង ពេល ខ្លះ អត់ ល្អ ជា កន្លែង ហ្នឹង អា ការ ហៅ ងារ មិន ល្អ របស់ គាត់ ក្នុង អំណង តារីហ្វ ឲ្យ គេ ស្គាល់ កន្លែង ហ្នឹង អត់ បញ្ហា ទេ អញ្ចឹង ក្រៅ ពី 6 ហ្នឹង ការ និយាយ អក្រក់ ពី អ្នក ដតី គឺ ត្រូវ បាន ហាម ឃាត់ នៅ ក្នុង សាសនា អ៊ីស្លាម នៅ ក្នុង សាសនា អ៊ីស្លាម អញ្ចឹង នេះ ជា វិធី សាស្ត្រ មួយ នៅ ក្នុង ជា ចំណុច មួយ ដែល យើង ត្រូវ ស្វែង យល់ នៅ ពេល ដែល យើង និយាយ ប៉ះ ពាល់ ដល់ ណា ម្នាក់ តើ មាន ឌូសា ឬ មិន មាន ឌូសា ករណី ហ្នឹង តើ យើង ខ្លាច ទៅ ជា អ្នក មាន ឌូសា ឬ មិន មាន ឌូសា ហើយ មាន គោលការណ៍ មួយ ចំនួន ទៀត ដែល យើង ត្រូវ ស្វែង យល់ គោលការណ៍ ដែល យើង ត្រូវ ដឹង ពី ការ កែ តម្រូវ កំហុស ឆ្គង អ្នក ដតី យើង ហៅ ថា អ៊ីនការរ មុនការ ឬ ក៏ រារាំង ពី ទង្វើ អាក្រក់ ឧទាហរណ៍ ទី 1 កុំ ឲ្យ ការ រារាំង របស់ យើង ជា មូល ហេតុ ធ្វើ ឲ្យ យើង បោះ បង់ ចោល អបការ ត្រឹម ត្រូវ វិញ ហើយ អ្នក ខ្លះ គាត់ អ៊ីនការរ មុនការ គាត់ រារាំង បការ អាក្រក់ តាម មសុបាយ អាក្រក់ ដូច គ្នា អ្នក ខ្លះ ឃើញ គេ ឧទាហរណ៍ ថា ដូច ថា អ្នក ខ្លះ គាត់ បើក មញ៉េ ឬ ក៏ គាត់ ច្រៀង លោឡា អី នៅ ផ្ទះ របស់ គេ នោះ គាត់ ចង់ ឲ្យ គេ ឈប់ ប៉ុន្តែ គាត់ មិន ទៅ ប្រាប់ ឲ្យ គេ ល្អ ប្រសើរ ទេ បើក ខ្លួន ឯង នៅ ផ្ទះ មក ទៅ ហឹង ដែរ អញ្ចឹង និយាយ ថា ម៉េច គាត់ ប្រើ វិធី អាក្រក់ ដើម្បី លុប បំបាត់ អបការ អាក្រក់ សួរ ថា អាច ទៅ រួច អត់ នៅ ខ្លះ គេ ខឹង គេ បើក មញ៉េ ខ្លាំង ៗ ដែរ អត់ លក់ ទៅ ទិញ ឲ្យ បាស់ ទេ មញ៉េ មក ចាក់ ដែរ អា ខ្លាំង ណាស់ អញ្ចឹង គាត់ ធ្វើ អាក្រក់ ដូច គ្នា មាន ណា ហាម គាត់ ណា ចឹង គាត់ នៅ ពេល ដែល ខ្លាច ជា អ្នក ដែល រារាំង គេ គឺ គាត់ ត្រូវ តែ មសុបាយ ល្អ ឧទាហរណ៍ ដល់ ខ្លះ គេ ជេរ គាត់ គាត់ ជេរ គេ វិញ គាត់ ចង់ ឲ្យ គេ ឈប់ ជេរ ទៅ ជេរ គេ វិញ សួរ ថា ពួក គាត់ អាក្រក់ ដូច គ្នា គាត់ អ្នក ធ្វើ មុន អ្នក ធ្វើ ក្រោយ ជេរ ដូច គ្នា និយាយ ថា មិន ខុស ពី ឆ្កែ ខាំ ទៅ ខាំ ឆ្កែ វិញ យើង អត់ ធ្វើ អញ្ចឹង ទេ គឺ យើង អត់ ទៅ ធ្វើ អបការ ខុស ហ្នឹង ដើម្បី ឲ្យ គេ ឈប់ ធ្វើ អបការ ខុស ទេ ដូច អ្នក ខ្លះ គេ ធ្វើ បិទអាស យើង ថា ទៅ ធ្វើ ទៅ ដើម្បី ឲ្យ ចិត្ត គ្នា ដើម្បី ថ្ងៃ ក្រោយ មាន ឱកាស រារាំង គេ ពី បការ បិទអាស វិញ ចុះ ខ្លួន ឯង ធ្វើ ឲ្យ ថ្ងៃ ក្រោយ ទៅ រារាំង គេ មិន ការ ទៅ ធ្វើ ខុស ឬ គេ ហ្នឹង តោះ ឥឡូវ យើង អត់ ធ្វើ អបការ ហ្នឹង មក ថ្ងៃ ក្រោយ រារាំង គេ មាន សិទ្ធិភាព ចុះ ដឹង គេ ធ្វើ ខុស ទៅ ធ្វើ ឲ្យ ខុស ហ្នឹង សិន ឲ្យ ចាំ ថ្ងៃ ក្រោយ ចាំ ឈប់ វិញ ចាំ ពេល ណា ចឹង កន្លែង នេះ បើ យើង និយាយ ថ្ងៃ ក្រោយ ថា កុំ ធ្វើ គេ ច្អល់ ប្រាប់ មុខ ណែ ឯង ថ្ងៃ មុន មក ធ្វើ ជាមួយ គ្នា ទៅ ឲ្យ ថ្ងៃ ហ្នឹង ប្រាប់ ថា ឈប់ អញ្ចឹង ពេល ដែល ឃើញ គេ ធ្វើ ខុស ច្បាស់ អត់ ទៅ ធ្វើ អបការ ហ្នឹង ជាមួយ ទេ បើ យើង និយាយ ទៅ គេ ដឹង ថា យើង នៅ កន្លែង ល្អ រារាំង គេ ពី បការ អាក្រក់ ហើយ មួយ ទៀត ចំណុច ដែល យើង គួរ យក ចិត្ត ទុក ដាក់ គឺ កុំ បំពាន លើ អ្នក ធ្វើ ខុស យើង ឃើញ ថា ពេល ខ្លះ អ្នក ខ្លះ ដោយ សារ ខឹង ពេក គេ ធ្វើ ខុស ហ្នឹង ទៅ បោក អាក្រាត ដាក់ ហ្នឹង យើង ឃើញ ថា យើង កាល ណា យើង រៀប រាប់ ក្រៅ ពី កំហុស ឆ្គង អ្នក ហ្នឹង យើង បំពានលើ គាត់ ហើយ ទោះ បី គាត់ ខុស អា ផ្សេង ផ្សេង ទៀត កាល ណា យើង អត់ ដឹង មិន ត្រូវ បោក អាក្រាត គាត់ ទេ ឬ ក៏ គាត់ ខុស មួយ ហ្នឹង ពលឹក
ឧទាហរណ៍អ្នកខ្លះគេធ្វើឲ្យកំហុសឆ្គងដល់ប៉ុណ្ណេះទេចង់ឲ្យគេដឹងថាម្នាក់នឹងខុសយ៉ាងម៉េចចង់កែត្រឹមត្រូវឲ្យស្ដាប់ពលើសអ្នកហ្នឹងឲ្យគេមើលឃើញដល់កំហុសឆ្គងធំនេះយើងបំពានលើគេអញ្ចឹងអ្នកដែលគាត់ហាមឃាត់គេកន្លែងនេះគឺគាត់ឌូសាគាត់ឌូសាអញ្ចឹងចាំបាច់ត្រូវតែកែកំហុសឆ្គងគេដោយហិកមាត់ដោយទន់ភ្លន់កុំបំពានលើគេហើយកុំប្រើវិធីសាស្ត្រអាក្រក់ដូចគេដើម្បីរារាំងពីបកាអាក្រក់ដែលគេតែគេធ្វើគឺចាំបាច់ត្រូវតែប្រើវិធីសាស្ត្រល្អដើម្បីកែកំហុសឆ្គងអ្នកដទៃសល្លឡោអាឡានាប៊ីណាមុហាម៉ាត់វ៉ាឡាអាលីវ៉ាសហ្បីអិចម៉ា